អញ្ចឹងមេរៀនទី1យើងរៀនអំពីឆាគីសូកេប្រែថាការណែនាំខ្លួនការណែនាំខ្លួនឥឡូវយើងមើលទាំងអស់គ្នាពាក្យនេះមិនបាច់ទេបាច់មើលចាំតែមើលនៅក្រោមហ្មងទៅអញ្ចឹងអឺពាក្យទី1យើងរៀនអំពីណារ៉ាអ៊ីរឹមណារ៉ាប្រទេសអ៊ីរឹមឈ្មោះអញ្ចឹងយើងបកពីក្រោយឈ្មោះប្រទេសហាន់ហ្គុកប្រទេសកូរ៉េនេផាល់ប្រទេសនេប៉ាល់ធុងធីម៉ូឬទីម៉ូខាងកើតឡាវស៊ឺប្រទេសឡាវម៉ុងហ្គោលប្រទេសម៉ុងហ្គោលមីយ៉ាន់ម៉ាប្រទេសមីយ៉ាន់ម៉ាផាំងក្លាដេស៊ីបង់ក្លាដេសភេតណាមវៀតណាមស្រីលង្កាស្រីលង្កាអ៊ូជូបេគីស្ថានអ៊ូបេគីស្ថានឥណ្ឌូនេស៊ីឥណ្ឌូនេស៊ីឈុងគុកប្រទេសចិនកម្ពុជាប្រទេសកម្ពុជាគីឬគីស៊ឺស្ថានប្រទេសគីស៊ីស្ថានថាជីគីស្ថានប្រទេសថាជីគីស្ថានថេគុកប្រទេសថៃផាគីស្ថានប្រទេសប៉ាគីស្ថានហ្វីលីពីនប្រទេសហ្វីលីពីនតោះឥឡូវយើងទៅក្រោមចឹងនៅក្នុងនេះយើងរៀនអំពីពាក្យនៅខាងក្រោមមានអនឺអនឺមួយណាសារ៉ាំសារ៉ាំមនុស្សឬក៏ជនជាតិអ៊ីរឹមអ៊ីរឹមឈ្មោះគុកចកគុកចកសញ្ជាតិនូគូនូគូណូណាតោះមកយើងធ្វើលំហាត់មកចឹងសល់ប្រហែលចាំធ្វើខ្លួនឯងណាអាហ្នឹងលំហាត់គឺយើងត្រូវធ្វើខ្លួនឯងចាំខ្ញុំបាញ់ចម្លើយឲ្យក្រោយចឹងឥឡូវឧទាហរណ៍មួយកម្ពុជាយើងគូសមកនេះកម្ពុជាណាគូសមកកន្លែងនេះណាកម្ពុជាអញ្ចឹងសល់លេខ2លេខ3លេខ4លេខ5មើលខ្លួនឯងទៅទៀតអញ្ចឹងពាក់ព័ន្ធជាមួយនឹងវេយ្យាករណ៍អ៊ីមនីដាអ៊ីមនីកាអាហ្នឹងយើងចេះហើយយើងប្រែថាគឺជាណាគឺជាខាងមុខវានេះកន្លែងនេះជានាមណាជានាមអញ្ចឹងនិយាយសម្រាប់ណែនាំឈ្មោះសញ្ជាតិប្រទេសមុខល្បយជាដើមអញ្ចឹងពីមុខវាជានាមឧទាហរណ៍ថាម៉េចអាហ្នឹងសម្រាប់អ៊ីមនីដាយើងសម្រាប់ឆ្លើយណាគឺជាហើយប្រយោគសំណួរតើហ្នឹងតើគឺជាហ្នឹងគឺអ៊ីមនីកាអ៊ីមនីកាយើងដាក់សញ្ញាសួរមកសម្រាប់សួរឥឡូវយើងឧទាហរណ៍នៅក្នុងនេះគេដាក់ថាឆនឿនយូស៊ុភឺអ៊ីមនីដាឆនឿនយូស៊ុភឺអ៊ីមនីដាអញ្ចឹងឆនឿនខ្ញុំយូស៊ុភឺឈ្មោះគេអ៊ីមនីដាគឺជានេះអ៊ីមេដាគេដាក់ក្រោយអញ្ចឹងការ៉េគេបកប្រធានមុនខ្ញុំគឺជាយូស៊ុភឺតទៀតឆនឿនវ៉ាងមីនអ៊ីមនីដាបកពីក្រោយខ្ញុំគឺជាវ៉ាងមីនវ៉ាងមីនវ៉ាងមីនឈ្មោះគេអានេះសញ្ញាសួរយើងសម្រាប់សួរអញ្ចឹងគេសួរថាអូនឺណារ៉ាសារ៉ាមីមនីកាអូនឺណារ៉ាសារ៉ាមីមនីកាអូនឺមួយណាណារ៉ាប្រទេសសារ៉ាំជនជាតិអ៊ីមនីកាតាអញ្ចឹងយើងបកពីក្រោយមកតើអ្នកគឺជាជនជាតិប្រទេសមួយណាឬក៏ខ្មែរយើងនិយាយខ្លីតើអ្នកជាជនជាតិអ្វីក៏យើងដំបូងអញ្ចឹងយើងប្រែឲ្យគ្រប់ពាក្យទៅទីមួយឆនឿនឡាវស៊ឺសារ៉ាមីមនីដាអញ្ចឹងយើងបកប្រធានមុនឆនឿនខ្ញុំឡាវស៊ឺប្រទេសឡាវសារ៉ាំជនជាតិអ៊ីមនីដាគឺជាអញ្ចឹងយើងបកប្រធានសិនណាខ្ញុំគឺជាជនជាតិឡាវអូខេតោះឥឡូវយើងទៅតទៀតអានេះឧទាហរណ៍ទេនៅក្នុងសភៅគេមានឧទាហរណ៍គេដាក់ថាម៉េចអ៊ីរឹមអាកុងអ៊ីរឹមមិនឈ្មោះណាគាត់ឈ្មោះអាកុងគុកចកណាសញ្ជាតិធុងធីម៉ូឬទីម៉ូខាងកើតអញ្ចឹងយើងអាចបង្កើតជាប្រយោគសំណួរមួយអានញ៉ងហាសេយ៉ូអាកុងអ៊ីមនីដានេះអាកុងធុងធីម៉ូឬសារ៉ាមីមនីដាចឹងនៅក្នុងនេះយើងពេញខ្លួនឯងចង់ដាក់ឈ្មោះយើងក៏បានដែរឧទាហរណ៍ថាអ៊ីរឹមយើងឈ្មោះតារាឧទាហរណ៍អ៊ីរឹមតារាគុកចកកម្ពុជាអញ្ចឹងអានញ៉ងហាសេយ៉ូគេសេរួចហើយអញ្ចឹងអានញ៉ងហាសេយ៉ូយើងសេដូចគ្នានេះអញ្ចឹងយើងដាក់មកតារាអ៊ីមនីដាកម្ពុជាសារ៉ាមីមនីដាតាអានេះដូចគ្នាឯណាឧទាហរណ៍គេសួរថាអូនឺណារ៉ាសារ៉ាមីមនីកាតើអ្នកជាជនជាតិអ្វីឬក៏ជាជនជាតិប្រទេសមួយណាហ្វីលីពីនសារ៉ាមីមនីដាគឺជាជនជាតិហ្វីលីពីនយើងមើលទង់ជាតិនេះហ្វីលីពីននេះអញ្ចឹងទី1ដល់ទី4ដូចគ្នា យើងមើលឧទាហរណ៍នេះយើងមើលឧទាហរណ៍បង្កើតប្រយោគតាមគេអញ្ចឹងណាជាងយើងដាក់សំណួរកន្លែង태국យើងសួរថា어느 나라 사람입니까តើអ្នកជាជនជាតិប្រទេសមួយណាអញ្ចឹងយើងដាក់ 태국 ណាដូរហ្វីលីពីនអញ្ចឹងយើងដាក់ខាងក្រោមដាក់ 태국 사람입니다 គឺជាជនជាតិថៃអញ្ចឹងមកសល់3នេះយើងធ្វើខ្លួនឯងណាស្រួលស្រួលទេអាហ្នឹងតបមកយើងចូលដល់សន្តានាតោះអញ្ចឹងសន្តានាគេដាក់ថា 안녕하세요 សួស្តី 아콩입니다 ខ្ញុំគឺជាអាកុង 동티모르 사람입니다 ខ្ញុំគឺជាជនជាតិទីម៉ូខាងកើត 안녕하세요 សួស្តី 마뚜입니다 ខ្ញុំគឺជាម៉ាទូ 어느 나라 사람입니까 តើអ្នកគឺជាជនជាតិប្រទេសមួយណា 네팔 사람입니다 គឺជាជនជាតិនេប៉ាល់តោះទៅទៀតចាកន្លែងសំណួរនេះយើងអាចសួរឆ្លើយខ្លួនឯងណាគេសួរថា 아콩은 어느 나라 사람입니까 ជាបបធានតើលោកអាកុងគឺជាជនជាតិប្រទេសមួយណាឬក៏គឺជាជនជាតិអ្វីយើងមើលមើលអាកុងជាជនជាតិអីនេះអញ្ចឹងអាកុងគាត់និយាយខ្លួនគាត់នេះសួស្តីខ្ញុំឈ្មោះអាកុងជាជនជាតិទីម៉ូខាងកើតអញ្ចឹងយើងឆ្លើយមកយើងឆ្លើយកាត់ក៏បានដែរ 동티모르 사람입니다 ឆ្លើយអញ្ចឹងក៏បានដែរឬក៏យើងឆ្លើយថា 아콩 씨는 동티모르 사람입니다 OK សំណួរទី2 ម៉ាទូ 씨는 어느 나라 사람입니까 តើលោកម៉ាទូគឺជាជនជាតិអ្វីណាឬក៏ជាជនជាតិប្រទេសមួយណាអញ្ចឹងយើងអានមិញម៉ាទូគឺគាត់មកពីនេប៉ាល់ណានេះម៉ាទូគាត់ថា 네팔 사람입니다 យើងអាចឆ្លើយថា 네팔 사람입니다 ក៏បានឬក៏ឆ្លើយថា 마뚜 씨는 네팔 사람입니다 អញ្ចឹងក៏បានតោះអានេះគេឲ្យបញ្ចូលណាលំហាត់នេះគេឲ្យបញ្ចូលអានេះគេអាខាងលើនេះគេទៅសេរួចឯនេះមានភឺអង្គឈ្មោះគេភេទណាមវៀតណាម 사람 ជនជាតិវៀតណាមអញ្ចឹងសំណួរគេសួរថា 누구입니까 តើជានរណាណា 누구 នរណាណា 누구 នរណាតើជានរណាអញ្ចឹងម្នាក់នេះក៏ឆ្លើយថា 푸엉입니다 គឺជាភឺអង្គតមកគេសួរថា 어느 나라 사람입니까 នេះប្រទេសគាត់គឺវៀតណាមអញ្ចឹង 베트남 사람입니다 គឺជាជនជាតិវៀតណាមដល់ក្រោមនេះយើងដូរមកដូរនេះអាកន្លែងខ្មៅខ្មៅនេះដូចភឺអង្គអញ្ចឹងយើងដូរមកនេះដូរមកដាក់ថារៀនទូតោះនេះកន្លែងហ្នឹងហើយគេសួរ 어느 나라 사람입니까 អញ្ចឹងយើងដូរមក 스리랑카 사람입니다 នេះដូរកន្លែងនេះសេចូលសភៅយើងមកតោះអញ្ចឹងយើងដល់ OVE ពាក្យទី2និយាយពី직업명ប្រែថាប្រភេទការងារណាប្រភេទការងារទី1 학생 선생님 គ្រូបង្រៀន 회사원 បុគ្គលិកក្រុមហ៊ុន 근로자 ពលករឬក៏កម្មករក៏បានដែរ 경찰관 ប៉ូលីស 소방관 អ្នកពលគីភ័យ 공무원 មន្ត្រីរាជការ 점원 អ្នកលក់ 의사 គ្រូពេទ្យ 간호사 គិលានុបដ្ឋាយិកា 요리사 ចុងភៅ 운전기사 អ្នកបើកបរ 기술자 អ្នកបច្ចេកទេស 목수 ជាងឈើ 농부 កសិករ 어부 អ្នកនេសាទអញ្ចឹងនៅក្នុងនេះមានពាក្យណាដូចជា 씨 លោកឬក៏កញ្ញា 저 ខ្ញុំ 아니요 ទេ 네 បាទឬក៏ចាស់ចានេះដូចគ្នាណាយើងគូសផ្គងជាមួយពាក្យមកឥឡូវឧទាហរណ៍ថាទី1គាត់ជាអីមែនទេមិញយើងរៀនរួចគាត់ជាអីគាត់ជានេះមើលរូបមើលគឺជាងឈើមែនទេជាងឈើអញ្ចឹងយើងគូសមកដល់រូបពាក្យ 목수 ណា 목수 នេះ 목수 យើងគូសមកគូសឲ្យចំជាងឈើនឹងឯងអញ្ចឹងនៅសល់ប្រហែលយើងធ្វើខ្លួនឯងតោះអញ្ចឹងវេយ្យាករណ៍ទី2យើងរៀនអំពី은 는 ណា 은 는 ជាបរិវាសព្ទធានជាបរិវាសព្ទធានវានៅជាប់ជាមួយនឹងនាមប្រធានណាពីមុខវាជានាមអញ្ចឹងគេដាក់ថា 받침 ដាក់លេខ0បានន័យថាមានជើង 받침 នឹងជើងអញ្ចឹងដាក់លេខ0អញ្ចឹងបានន័យថាមានជើងយើងដាក់ 은 ឧទាហរណ៍ថា ភូខំមឿនឃើញទេភូខំអឿនដែលយើងលើកជើងម៉ូឡើងទៅលើនេះលើកជើងម៉ូរុញមកលើមកអញ្ចឹងទៅជាភូខំមឿនដល់ 받침 없 ណាបើន័យខ្វែងជាអត់មានជើងអត់មានជើងយើងដាក់នឿននេះដាក់នឿននេះអញ្ចឹងឧទាហរណ៍ឆាយាឆាយាឈ្មោះណាភូខំក៏ឈ្មោះដែរភូខំមឿនអានេះឆាយានឿនមិនមែនឆាយាអឿនទេពីព្រោះតែវាអត់មានជើងអញ្ចឹងយើងត្រូវចាំអឿននឿនគឺជាបវសព្វធានអឿនបូកជាមួយនាមមានជើងនឿនបូកជាមួយនាមអត់ជើងយើងចាំតែប៉ុណ្្នឹងទៅឥឡូវយើងមើលឧទាហរណ៍មើលឧទាហរណ៍គេដាក់ថាធួអាននឿននេះយើងឃើញទេដាក់អឿនដោយសារតែធួអាននេះមានជើងអញ្ចឹងធួអាននឿនលើកជើងណូនេះមកកន្លែងលេខ0នេះធួអាននឿនមកស៊ូមនីដាអញ្ចឹងយើងបកមកលោកធួអានគឺជាជាងឈើជីនស៊ូស៊ីនឿនបបធានណាដាក់នឿនដោយសារតែស៊ីនេះវាអត់មានជើងអញ្ចឹងលោកជីនស៊ូហេសាវ៉ានីមនីដាបកពីក្រោយគឺជាបុគ្គលិកក្រុមហ៊ុនឆាយាស៊ីនឿនណាស៊ីនេះអត់ជើងទេអញ្ចឹងដាក់នឿនផាគីស្ថានសារ៉ាមីនីដាបកពីក្រោយគឺជាជនជាតិប៉ាគីស្ថាន OK តោះកន្លែងនេះយើងធ្វើលំហាត់ដូចគ្នាណាធ្វើលំហាត់ច្រើនទៅយើងយល់ហើយអញ្ចឹងបានន័យថាគេឲ្យនេះគូសកំវងនៅលើចម្លើយណាដែលត្រូវឧទាហរណ៍នឿនត្រូវយើងគូសកំវងលើនឿនមកហើយបើអឿនត្រូវយើងគូសកំវងលើអឿនបើនឿនត្រូវយើងគូសកំវងលើនឿនឥឡូវខ្ញុំឧទាហរណ៍ឲ្យមួយគេដាក់ថាលីលីអឿនឬក៏លីលីនឿននងប៊ូអ៊ីមនីដាណាលីលីឈ្មោះហើយនងប៊ូអីគេនងប៊ូកសិករអ៊ីមនីដាគឺជាជាងលីលីគឺជាកសិករប៉ុន្តែយើងបាច់ចាំមើលច្រើនទេយើងមើលតែលីលីមានជើងអត់និយមន័យមិញបើសិនជាមានជើងយើងដាក់អឿននេះតែបើអត់ជើងយើងដាក់នឿនអញ្ចឹងកន្លែងដាក់អឿនឬនឿនគឺដាក់នឿនណាលីលីនឿនដោយសារវាអត់ជើងអញ្ចឹងលីលីនឿននងប៊ូអ៊ីមនីដាអញ្ចឹងនៅសល់2ដល់6នេះយើងមើលខ្លួនឯងណាធ្វើលំហាត់ឲ្យអស់ហើយចាំខ្ញុំបាញ់ចម្លើយឲ្យអានេះដូចគ្នាណាឧទាហរណ៍គេដាក់ថា Kalonen ខឿនលោចាមីដានេះដាក់នឿនដោយសារតែ Kalo នេះវាអត់មានជើងយើងរៀនមិញណាចឹងយើងប្រែថា Kalo គឺជាពលករឬក៏គឺជាកម្មករអញ្ចឹងកន្លែងគេដាក់ Irim Kalo ហើយជីកប់ខឿនលោចាដល់កន្លែងនេះដូចគ្នាយើងមើលមកមើលខាងក្រោមនេះឧទាហរណ៍ខ្ញុំឧទាហរណ៍មួយ Irim ឈ្មោះមកគាត់អ៊ីប៉ាន់ណាអ៊ីប៉ាន់ហើយជីកប់របស់គាត់គឺមុខស៊ូជាងឈើអញ្ចឹងយើងដូរមកយើងដាក់ថាអ៊ីប៉ាន់ណាអ៊ីប៉ាន់ហើយមានជើងមែនទេអញ្ចឹងយើងអត់ដាក់នឿនទេយើងដាក់អ៊ីប៉ាន់អឿនអ៊ីប៉ាន់អឿនបណ្ដៃលើកយើងលើកជើងណូនេះឡើងលើទៅចេញអ៊ីប៉ាន់នឿនណាកន្លែងហ្នឹងណាអ៊ីប៉ាន់នឿនហើយយើងដាក់មុខរបរមកមុខស៊ូអ៊ីមនីដាតោះកន្លែងហ្នឹងអញ្ចឹងនៅសល់2 3 4យើងធ្វើខ្លួនឯងតោះដល់ទេហ្វាអ៊ីសន្តានាទី2មាននិឆាណានហើយនិងខាឡូណាខាឡូឈ្មោះគេនិឆាណានជាជនជាតិថៃហើយខាឡូជាជនជាតិហ្វីលីពីនឥឡូវយើងអានមើលអានញ៉ាសេអូសួស្តីខ្ញុំនិឆាណាននីដាខ្ញុំគឺជានិឆាណានឬក៏ខ្ញុំឈ្មោះនិឆាណានក៏បានថេគុកសារ៉ាមីមនីដាបបពីក្រោយខ្ញុំគឺជាជនជាតិថៃខាឡូក៏ថា 안녕하세요. សួស្តី 저는 칼로입니다. ខ្ញុំគឺជាខាឡូឬក៏ខ្ញុំឈ្មោះខាឡូហ្វីលីពីនសារ៉ាមីមនីដាខ្ញុំគឺជាជនជាតិហ្វីលីពីនតមកនេះឆ្នាំក៏ថាខាឡូស៊ីនហាក់សេងនីកាចឹងតើលោកខាឡូគឺជាសិស្សមែនទេខាឡូក៏ថា 아니요. 저는 근로자입니다. អានិយមប្រែថាអត់ទេខ្ញុំគឺជាពលករឬក៏គឺជាកម្មករ OK ហើយសំណួរដូចគ្នាណាគេសួរថានិឆាណានស៊ីនឿនអូនឺណារ៉ាសារ៉ាមីមនីកាតើកញ្ញានិឆាណានមកពីប្រទេសណាណាអញ្ចឹងនិឆាណានមិញមកពីប្រទេសថៃអញ្ចឹងយើងឆ្លើយមកនិឆាណានស៊ីនឿនថេគុកសារ៉ាមីមនីដាហើយទី2គេដាក់ថាខាឡូស៊ីនឿនហាក់សេមីនីកាតើលោកខាឡូជាសិស្សមែនទេអញ្ចឹងគាត់ឆ្លើយមិញគាត់ជាអី អត់ទេអញ្ចឹងយើងឆ្លើយមក 아니요 ប៉ុន្តែមិនមែនដាក់ 저는 ទេណាបើយើងអត់ចង់ដាក់ឈ្មោះយើងដាក់ថា 아니요 근로자입니다 ប៉ុន្តែបើយើងចង់ដាក់ឈ្មោះគាត់យើងឆ្លើយថា 아니요 칼로 씨는 근로자입니다 យើងឆ្លើយអញ្ចឹងណា okay តោះទៅទៀតអានេះដូចគ្នាខ្ញុំឧទាហរណ៍ឲ្យមិញហ្នឹងដូចគ្នាទេណាគេដាក់ថា 이름 លីលីណាឈ្មោះលីលី 국적 សញ្ជាតិ 중국 중국 ចិន 직업 មុខរបរ 학생 សិស្សណាបន្ទាប់មកយើងកន្លែងនេះគេដាក់ថាលីលី 중국 ហើយ 회사원 ខ្វែងណាមិនមែនជា 회사원 ហើយគាត់ជា 학생 គាត់ជាសិស្សអញ្ចឹងយើងបង្កើតបានប្រយោគមួយដាក់ថាលីលីតទៀតលីលីស៊ីលីលី 씨는 중국 사람입니까 នេះយកបានមកពីនេះគាត់នេះ 중국 បន្ទាប់មកណែ 저는 중국 사람입니다 ចាខ្ញុំគឺជាជនជាតិចិនបន្ទាប់មកខាណាខាហ្នឹងក៏សួរទៀតលីលី 씨는 회사원입니까 តើកញ្ញាលីលីគឺជាបុគ្គលិកក្រុមហ៊ុនមែនទេលីលីក៏ថា 아니요 저는 학생입니다 អត់ទេខ្ញុំគឺជាសិស្សនេះដោយសារនេះគាត់មិនមែនជាបុគ្គលិកក្រុមហ៊ុនគាត់ជាសិស្សចានេះយើងឆ្លើយមកដូចគ្នាអាកន្លែងខ្មៅខ្មៅយើងពេញឈ្មោះនេះឈ្មោះគាត់ផាត់ធឺអញ្ចឹងយកផាត់ធឺមកដាក់ទៅនឹងមកហើយនេះផាត់លីលីនេះយើងដាក់ផាត់ធឺទៀតមកផាត់ធឺទៀតហើយប្រទេស 중국 យើងដាក់ម៉ុងហ្គោលមកហើយ 학생 យើងសួរទៀតមកកន្លែងផាត់ធឺ 씨는 학생입니까 បន្ទាប់មកគេថា 아니요 저는 អីគេ 근로자입니다 តោះខ្ញុំបញ្យល់ប៉ុណ្ណឹងយើងអាចធ្វើបានហើយ okay បន្ទាប់មកលំហាត់ណាធ្វើចូលដល់លំហាត់លំហាត់នេះខ្ញុំចង់ឲ្យធ្វើខ្លួនឯងសិនណាធ្វើខ្លួនឯងសិនចាំខ្ញុំកែទាំងអានទាំងស្ដាប់បាញ់ឲ្យតាមក្រោយណាមានលំហាត់ខាងអានអញ្ចឹងកុំភ្លេចណាធ្វើលំហាត់ខាងអាន5សំណួរនេះ5សំណួរទាំងប្រយោគវិញៗណាទាំងវប្បធម៌វិញៗធ្វើសិនហើយបន្តមកទៀតធ្វើលំហាត់ខាងស្ដាប់ណាខ្ញុំនឹងបាញ់ script ឲ្យលេខ32លំហាត់ខាងស្ដាប់5សំណួរទៀតណា okay អញ្ចឹងប៉ុណ្ណឹងចាំខ្ញុំបាញ់ចម្លើយទាំងខាងអានខាងស្ដាប់ហើយនឹងលំហាត់នៅក្នុងមេរៀនឲ្យអរគុណ។